អូខេសួស្តីប្រិយមិត្តដែលតែងតែតាមដាននៅបណ្ដាញសង្គម YouTube ជាមួយនឹង Channel សបាយមើលជាទីរាប់អានថ្ងៃនេះគឺខ្ញុំនឹងធ្វើការពន្យល់អំពីការកំណត់កូដនិងការ format នៃកម្មវិធី Microsoft Excel អញ្ចឹងគឺដើម្បីកុំឲ្យខាតពេលវេលារបស់អ្នកទាំងអស់គ្នាគឺខ្ញុំលើកយកមកចំណុចជាច្រើនមកធ្វើបទបង្ហាញទី1គឺយើងសិក្សាអំពី General ចឹងអ្វីទៅជា general general បកប្រែជាភាសាខ្មែរគេឲ្យឈ្មោះថាទូទៅអញ្ចឹង general គឺអ្នកទាំងអស់គ្នាឃើញទម្រង់ general កន្លែងនេះហើយ general គឺមានន័យថាយើងវាយលេខធម្មតាក៏បានវាយអក្សរក៏បានវាយលេខក៏បានចឹងអានឹងគឺ general ប៉ុន្តែអញ្ចឹង general យើងចូលកំណត់កន្លែងណា select លើវាហើយយើងយកពាក្យថាgeneral អញ្ចឹងវានឹងចេញចំនួន general បែបនេះដល់ពេល number វិញអញ្ចឹងនៅក្នុង number number គឺយើងកំណត់ទម្រង់ជាលេខអញ្ចឹងកំណត់ទម្រង់ជាលេខហ្មងអញ្ចឹងទម្រង់ជាលេខគឺអាចកំណត់បែបនេះអញ្ចឹងយើងអាចយកពាក្យថា number ប៉ុន្តែបើយើងយក number បែបនេះយើងអត់មានអីកែវាទៀតទេអញ្ចឹងយើងដើម្បីយក numberដែលយើងអាចកំណត់វាបានគឺយើងចុចចំជ្រុងកែងក៏បាន right click យកពាក្យថា format cell ក៏បាននេះយកពាក្យថា format cell ហើយយើងយកពាក្យថា number អញ្ចឹងស្វែងយកផ្ទាំងផ្នែកខាងស្ដាំនៃ number tab នៅក្នុង category របស់ number tab គឺមាន general អ្វីដែលយើងបានសិក្សាចំណុចទី1ចំណុចទី2គឺតាក់ទងទៅនឹង number tab number tab គឺមាន simple មានន័យថាជាឧទាហរណ៍ឲ្យយើងឃើញមុននឹងយើងចុចអូខេវាបង្ហាញជាលទ្ធផលមុននឹងឲ្យយើងចុចអូខេអញ្ចឹងវាជា simple អញ្ចឹងឧទាហរណ៍នៃខេវាចេញបែបហ្នឹងហើយ decimal place decimal place អ្វីទៅជា decimal place គឺចំនួន0ក្រោយខ្ទង់នេះ01 00នេះអញ្ចឹងយើងចង់ឲ្យវា0ប្រហែលក៏បានដែរយើងកំណត់ទៅនេះវានឹងបង្ហាញ00នៅខាងក្រោយតែជាទូទៅគឺគេយក2វាមើលទៅស្អាតអូខេបន្ទាប់ពី decimal place អញ្ចឹង U1000 separator តើយើងប្រើ U1000 separator ដើម្បីធ្វើអីគឺមានន័យថាយើងប្រើវាសម្រាប់កាត់ខ្ទង់ពាន់មានន័យថាខ្ទង់ពាន់គឺវាកាត់បែបនេះម្ដងអញ្ចឹងរាយ10 100ពាន់អញ្ចឹងវាកាត់ឲ្យយើង3ខ្ទង់អញ្ចឹងគឺមានន័យថា U1000 separator គឺទម្រង់បែបហ្នឹងដល់ពេល negative number negative number គឺជាទម្រង់នៃការកំណត់យកទម្រង់អវិជ្ជមានណាមួយដូចជាដកពណ៌ខ្មៅអញ្ចឹងគោចាត់ទុកជាអវិជ្ជមានហើយពណ៌ក្រហមបែបនេះគោចាត់ទុកជាអវិជ្ជមានហើយពណ៌បែបនេះគោចាត់ទុកជាអវិជ្ជមានអានេះគោចាត់ទុកជាអវិជ្ជមានដែរអញ្ចឹងអានេះសិតជាទម្រង់អវិជ្ជមានអញ្ចឹងប្រិមត្តចង់បានទម្រង់មួយណាប្រិមត្តយកមួយនឹងទៅប៉ុន្តែតាមខ្ញុំជាបទពិសោធន៍គឺខ្ញុំធ្លាប់រៀនជាមួយនឹងលោកគ្រូគណនីមួយគាត់បានប្រាប់ថាជាទូទៅគឺគេប្រើយកពណ៌ក្រហមវងកញ្ចក់ហេតុអីបានយកវងកញ្ចក់ពណ៌ក្រហមបញ្ជាក់ថាវាអវិជ្ជមានហើយវាងាយស្រួលយល់ហើយលោកគ្រូក៏គាត់បាននិយាយថាគេមិនចង់ឃើញសញ្ញាដកមានន័យថាឃើញខាតច្រើនបើគេរោស៊ីគេអត់មានអារម្មណ៍ល្អទេអញ្ចឹងគេដាក់អញ្ចឹងដើម្បីលើកទឹកចិត្តខ្លួនឯងអាហ្នឹងគាត់ខ្ញុំយកទ្រឹស្ដី
ការបកស្រាយរបស់គាត់មកនិយាយតាមគាត់ទេអញ្ចឹងគឺយើងយកតាមហ្នឹងក៏ល្អដែរយ៉ាងនេះក៏បានយ៉ាងនេះក៏បានពីរនឹងល្អដូចគ្នាហើយយើងចុចអូខេហើយវាក៏បញ្ជាក់ផងថានេះគឺជាការសរុបរបស់យើងអញ្ចឹងទៅចុងក្រោយយើងសរុបទៅឃើញបែបហ្នឹងពណ៌អញ្ចឹងទៅបើពណ៌ខ្មៅដូចគ្នាយើងមើលទៅវាអាចច្រឡំអញ្ចឹងទៅអញ្ចឹងយើងคลิกអូខេទៅយើងនឹងទទួលបានទម្រង់អវិជ្ជមានបែបនេះហើយការកំណត់ number ទម្រង់បែបហ្នឹងផងដែរអូខេអញ្ចឹងគឺយើងធ្វើទៅចំណុចមួយទៀតតាក់ទងទៅនឹង currency អញ្ចឹងខ្ញុំដាក់ជាទម្រង់ general វិញអញ្ចឹងទម្រង់ general គឺបែបនេះឃើញវាមានអវិជ្ជមាននៅកន្លែងនេះហើយវាមាន1 2 3 4 5ហើយវាមានអញ្ចឹងទម្រង់ប៉ុណ្ណឹងប៉ុន្តែហេតុអីបានត្រូវប្រើ currency អញ្ចឹង currency គេប្រើសម្រាប់ដាក់និមិត្តសញ្ញាលុយនិយាយខ្លីគឺនិមិត្តសញ្ញាលុយផ្សេងផ្សេងមិនថាខ្មែរមិនថាដុល្លារមិនថាដងមិនថាបាតអញ្ចឹងយើងកំណត់វាអញ្ចឹងដើម្បីដាក់ currency បានសូមចូលទៅកាន់ number ជ្រុងកែងកន្លែងនេះឬក៏ right click យកពាក្យថា format cell ហើយយកពាក្យថា currency ហើយបន្ទាប់មកទៀតជ្រើសរើសនៅទម្រង់អវិជ្ជមានណាមួយដែលយើងចង់បានហើយជ្រើសរើសនៅ currency ដែលយើងចង់បានហើយយើងកំណត់នៅ decimal place ដែលយើងចង់បានបើយកចង់បានទេមិនចាំបាច់ដាក់វាទេយើងដាក់សូន្យមកគឺជាការស្រេចតែបើយើងចង់បានកំណត់ចំនួន decimal ឲ្យវាមកគឺមានន័យថាចំនួនសូន្យគ្រប់ទងឲ្យវាហើយយើងធ្វើការ click O អូខេអញ្ចឹងគឺយើងនឹងទទួលបានទម្រង់បែបនេះនិយាយអំពីទម្រង់ accounting វិញអញ្ចឹងខ្ញុំ copy កន្លែងនេះផាស់កន្លែងនេះទៀតអញ្ចឹងទម្រង់ accounting គឺវាមិនខុសគ្នាពីដុល្លារទេគ្រាន់តែសំទុះมันខុសគ្នាពី currency ទេគ្រាន់តែ accounting សញ្ញាដុល្លារដក clear ហើយអ្វីដែលខុសនោះគឺ accounting វាអត់មាន negative number ទេប៉ុន្តែពេលដែលអវិជ្ជមានវានឹងចេញចឹងដូចគ្នាឥឡូវខ្ញុំយក currency accounting ហើយខ្ញុំ click okay ហើយសំទុះវាចេញវងខ្ចប់ពណ៌ខ្មៅចេះតែម្ដងអញ្ចឹងអានឹងសម្រាប់ accounting អញ្ចឹងអ្នក accounting គេយកអានឹងហីខ្ញុំសុំបញ្ជាក់បន្តិចមុននេះដោយសារនេះខ្ញុំច្រឡំហីគ្រូខ្ញុំគាត់ឲ្យយកអានេះយកខ្មៅនេះក៏បានប៉ុន្តែបើយើងចង់ឲ្យវាងាយស្រួលបែងចែកគាត់ប្រាប់ថាយើងដាក់ពណ៌ក្រហមនេះក៏បានហើយពីរហ្នឹងគឺប្រើមួយណាក៏បានដូចគ្នាអូខេអញ្ចឹងគឺយើងអាចប្រើទម្រង់បែបហ្នឹងមកចា៎នេះគឺការកំណត់អូខេអញ្ចឹងគឺតកតងទៅនឹង currency accountingអញ្ចឹងប៉ុណ្ណឹងសង្ឃឹមថាប្រិយមិត្តនឹងតន់ហើយនឹងយល់ពីវាអូខេអញ្ចឹងគឺនៅវីដេអូក្រោយទៀតខ្ញុំនឹងសិក្សាអំពី date ការកំណត់ date ហើយក៏ការកំណត់ time percent អូខេអញ្ចឹងវីដេអូមួយនេះខ្ញុំសន្មតថាចប់ទាំងប៉ុណ្ណឹងសិនហើយសូម complete ជួយចុច subscribe like ទៅលើ channel របស់ខ្ញុំដើម្បីទទួលបាននៅវីដេអូថ្មីៗសូមអរគុណសូមជម្រាបលា